bài chú phun này nè cứ sủng khăn nè ca rẻ xa rồi bò nè để con nè à tí mối cứ bàn này tha rồi bàn máu nè rồi bàn máu bà rồi bàn máu hơi mình ai để con mình che rẻ xa sủng khăn ca rẻ xa thêm đo để con đôi cái này lời club tên gì nè ca bằng ca chỉ ca nghe sủa tê bàn tay ca theo rẻ xa cứ lập bạn nè để con bật cất ông ca nè cái này mình gì ông ca na này sủng công mà ca này cầm na thế nè cầm thì na thế nè bàn tay dương trâu vô để con bật cất đại chi bật cam cái đôi kia nè bật cất đại chi bật cam một đôi bò cái đôi kia đây bật cất bàn sủa tơ bịa nó kia gì để con nọ ประกาศสรวลปันแตกาเรษาเนรันตรภีบឲ្យនៅគង់វងដូចគុនមិនទៅពិបាកណាស់ពិបាកណាស់ដូចគុនពិបាកណាស់ឲ្យបួសស្រួលតើឲ្យមកបួសស្រួលទេឧបជាឯងតិចម៉ាត់ពីម៉ាត់មកមកព្រឹកប៉ុន្តែដូចគុនឲ្យនៅបានដល់ឆ្នាំនៅបានទេអានឹងហើយតើគេថាបួសបានប៉ុន្តែរក្សាភ្នោះឲ្យបួសបានយូរវាជាការលំបាកវាជាការលំបាកនឹងហើយកន្លែងហ្នឹងដែលសំខាន់ដែរគុនប្រមាណមកឲ្យប៉ុន្តែរក្សាឲ្យល្អវាមិនងាយទេគូណែដែរគុនវាយចុះហ្នឹងសំខាន់
កូនបានម៉ូតូមកគាត់ទៅបិជិះបានម៉ូតូមកគាត់ទៅបិជិះហោះឡើងហោះឡើងប៉ុន្តែស្អីថាម៉ូតូណាដេកូនសុទ្ធតែមានកំណត់ការប្រើណាលបឿនឡានក៏ដូចគ្នាណាដេកូនឡានដេកូនត្រូវសិក្សាពីឡានឧទាហរណ៍ដូចឡានក្រុមការងារពូអកកណាត្រូវពេលណាដែលយើងត្រូវផ្លាស់ប្ដូរប្រេងវាអាបើកលបឿនប្រមាណណាលបឿនឡាននោះគេឲ្យរត់ប្រមាណម៉ៃហើយបើយើងអត់ដឹងផងហើយគិតតែពីប្រើបានមកប្រើទូរស័ព្ទប្រើរហូតនេះប្រើរហូតអត់ចេះអះចេះអត់ចេះរក្សាចង់និយាយថាអត់ចេះប្រើថ្មសាកថ្មយ៉ាងម៉េចកាមេរ៉ាដេកូនកាមេរ៉ាដេកូនថ្លៃថ្លៃពេលប្រើថតហើយណាគេត្រូវយកមកដល់គេដោះកណ្ដុងដោះអីទុកតាមបែបតាមផែនវាមិនមែនទុកថ្មចោលទៅទេអញ្ចឹងណាដេកូនអ្នកដេកូនប្រើកាមេរ៉ាប្រាំអីណាគឺថាមានវិធីការប្រើដេកូនថតហើយណាត្រូវដេកូនគៀថតហើយដេកូនដោះណាដេកូនគឺដោះថ្មវាទុកដោះថ្មវាទុកហើយដោះឡែនវាទុកឲ្យស្អាតដល់ពេលប្រើគឺយើងដាក់វិញមិនមែនទុកចោលរហូតអញ្ចឹងទេវាខូចអានឹងហើយថាកាហៅថាចេះប្រើប្រាស់ចេះថែរក្សាហើយបើយើងគិតតែប្រឹងប្រើជិះម៉ូតូជិះអាខ្ទេចឡានជិះតែខ្ទេចទូរស័ព្ទប្រើតែខ្ទេចអានឹងហើយដែលហៅថាមិនចេះថែរក្សាអានឹងហើយធ្វើឲ្យសេដ្ឋកិច្ចវាយ៉ាងម៉េចដែរគុណហើយទូរស័ព្ទមួយមានថោកណាស់5-600តើហើយបើយើងមិនចេះប្រើបានតែមួយខែខ្ទេចបាត់ហើយនឹងអានឹងហើយគេហៅថាបំផ្លាញសេដ្ឋកិច្ចហើយបើផ្ទុយមកវិញយើងថែរក្សាទូរស័ព្ទមួយណាស់ដែរគុណឲ្យបានរាប់ឆ្នាំទៅហើយទុកលុយអាចជួសជុលទូរស័ព្ទជួសជុលម៉ូតូជួសជុលឡានណាយើងទៅធ្វើមុខរបររកស៊ីអីផ្សេងទៀតទៅណាសំខាន់ណាស់ដេកូនមនុស្សកូនចៅឈឺមិនប្រមាណទេណាប៉ុន្តែឡានដេកូនឈឺអេឡានដេកូនឈឺម៉ូតូដេកូនខូចឡានដេកូនខូចសំទោសអត់មានឡានដេកូនទេណាឡានញោមខូចឡានខ្លួនឯងកណ្ដាលនិយាយទូទៅទាំងអស់ណាឡានញោមខូចម៉ូតូញោមខូចណានេះឈឺបាក់ជាងកូនឈឺទៀតអូណាកូនណាដេកូនកូនឈឺកូនឈឺអាកូនឈឺប៉ុន្តែម៉ូតូញោមប្រកបមុខរបរងប់នឹងម៉ូតូហ្នឹងណាចង់ម៉ូតូចង់យ៉ាងងប់រស់នឹងម៉ូតូហ្នឹងឬថាបើញោមរត់តាក់ស៊ីញោមពឹងណាឡានហ្នឹងដើម្បីរត់តាក់ស៊ីហើយចុះបាឡានខូចញោមបើករហូតអត់ចេះថែរក្សាបើករហូតអាងទៅរត់បានភៀវរត់បាត់ដបងទៅពេញបាត់ដបងរត់រហូតអត់ចេះអានេះកញ្ញាចង់និយាយថារឿងអត់ចេះណាបើរឿងចេះកញ្ញាមិនថាទេគឺរឿងដែលអត់ចេះអានឹងតែខូចឡានមិនទៅដល់កូនខូចប្រយោជន៍ធំបាត់បង់សេដ្ឋកិច្ចអានឹងហើយដែលថាធัวនោះវាព្រោះយ៉ាងហ្នឹងណាដល់កូនណោះធัวនោះវាព្រោះប្លឹងម្លឹងអំរំឡងឡងហើយបានថាធពព្រះនៃធពព្រះសមាសម្ពុទ្ធឲ្យច្បាស់លាស់អញ្ចឹងដេកូនច្បាស់ហើយនោះដេកូនបាទអូខេដេកូនកណាចង់